ស័ក្តិសំខាន់ថ្ងៃនេះព័ត៌មានដែលអាជ្ញាធរអរាចង់បង្ហាញទៅសាធារណជនហើយនឹងអ្នកស្រាវជ្រាវជាតិអន្តរជាតិឲ្យបានដឹងឮគឺអំពីការរកឃើញថ្មីជាអាកំបាំងយ៉ាងធំមួយនៅអង្គរវត្តមិនបាត់ជាអាកំបាំងធំដោយសារអីយើងដឹងថាអង្គរវត្តបានកសាងតាំងសតវត្សរ៍ទី12ហើយកន្លងមកយើងពឹងផ្អែកការសិក្សាស្រាវជ្រាវទៅលើផ្នែកសិលាចារឹកបដិមាសាស្ត្រចម្លាក់តនឡាក់ប៉ុន្តែភស្តុតាងមួយថ្មីដែលបច្ចុប្បន្នដែលយើងទើបនឹងឃើញគឺជាភស្តុតាងវិទ្យាសាស្ត្រការស្រាវជ្រាវបែបបុរាណវិទ្យាដែលយើងបានឃើញអាកំបាំងយ៉ាងធំមួយដែលតាក់ទងទៅនឹងរឿងនៃការកសាងស្រះហើយនឹងប្រាសាទអង្គរវត្តព្រមទាំងដំណើរវិវត្តនៃមនុស្សមករស់នៅបរិស្ថានធម្មជាតិមនុស្សមករស់នៅមិនដាច់ពីសម័យកសាងរហូតមកដល់សម័យទំនើបហើយនេះគឺជាសំណង់អ្វីដែរតើលោកគ្រូដែរយំបាទជារចនាសម្ព័ន្ធសំណង់ឈើមួយដែលល្អឯកបើតាមនឹងយើងមើលតាមទ្រង់ទ្រាយនៅតាំងពីប្រហែលជា1000ឆ្នាំមកនេះគឺនៅដែលមានសភាពដូចដើមមានលក្ខណៈបច្ចេកទេសផ្នែកសិល្បៈសាងសង់ស្ថាបត្យកម្មឈើនឹងបូកជាមួយនឹងថ្មដែលឃើញនៅនឹងឲ្យដេកនៅក្នុងកណ្ដាលដៅកំណាយនេះជារចនាសម្ព័ន្ធមួយដែលជាទីអាកំបាំងដ៏សំខាន់បំផុតរបស់អង្គរវត្តគឺនៅចំកណ្ដាលស្រះមួយដែលយើងមាន2ស្រះ2គឺស្រះមួយដែលយើងកំពុងតែស្ដារជួសជុលលើកតម្លៃឡើងវិញហើយវាសំខាន់ខ្លាំងនៃវាតាក់ទងជាមួយនឹងរឿងស្រះតាក់ទងជាមួយនឹងសំណង់នៃអង្គរវត្តរបស់យើងបាទរបស់យើងយើងអាចដឹងទេលោកគាត់ថាឈើទាំងអស់នេះគឺជាប្រភេទឈើអ្វីហើយក៏វាអាចធន់នៅក្នុងដីហើយមានអាយុកាលដល់ទៅរាប់ពាន់ឆ្នាំដំណាក់កាលដំបូងនេះគឺយើងអត់ទាន់ហ៊ានថាកំណត់ឲ្យច្បាស់ថាឈើអ្វីទេដោយសារអីយើងដូចថាជាការរកឃើញថ្មីនៅយើងរងចាំការសិក្សាបែបវិទ្យាសាស្ត្រមួយជាន់ទៀតណាមួយជាន់ទៀតវារឿងវាតែតែមានតភាកអញ្ចឹងមកភាកសំខាន់ដំបូងនេះគឺចង់ឲ្យមនុស្សទាំងអស់បានស្គាល់ខ្មែរយើងទូទៅសាធារណជនអ្នកស្រាវជ្រាវឲ្យឃើញថាភស្តុតាងសំខាន់ដែលមាននៅក្នុងស្រះភស្តុតាងសំខាន់ដែលតកទងមួយប្រវត្តិរបស់អង្គរវត្តគឺតែយើងមានរចនាសម្ព័ន្ធបែបហ្នឹងណាបើយើងមើលទៅគឺការមានការរៀបចំយ៉ាងត្រឹមត្រូវហើយមិនមែនជាការដែលកប់ចោលដោយពុំបានរៀបចំយើងមើលតាមស្ទប់ដីណាអ្នកដែលរៀនខាងបរាមជាមើលស្ទប់ដីក៏អាចនឹងឃើញថាជាមានការរៀបចំយ៉ាងត្រឹមត្រូវមានការបញ្ចុះមែនទែននិយាយថាជាការបញ្ចុះយ៉ាងត្រឹមត្រូវមានស្ទប់ដីធម្មជាតិអត់ធប់ដីធម្មតាមានខ្សាច់ណាផង់គេបញ្ចុះហើយនឹងមានស្ទប់ដែលតាក់ទងជាមួយនឹងធញ្ញជាតិស្លឹកឈើផ្សេងផ្សេងដែលគេបញ្ចុះជាមួយហើយនឹងមានស្ទប់ថ្មនឹងឲ្យថ្មមាននឹងភាកច្រើនជាក្លៀនថ្មភាកច្រើនជាថ្មដែលសំខាន់សំខាន់ដែលគេបញ្ចុះជាមួយហើយបន្តមកទៀតបើយើងមើលមកពីខាងនោះជាប់នៅចំណុចកណ្ដាលនៃតសរនេះគឺថាយើងមានសត្វពមួយដែលវាស្រាក់សំខាន់ជាងគេបំផុតគឺមានសបកលៀសនឹងឲ្យក្រុមផ្សេងផ្សេងដែលជាតំណាងឲ្យសមុទ្រហើយដែលបញ្ចុះនៅជុំវិញនេះហើយបន្តមកមានក្របធញ្ញជាតិផ្សេងផ្សេងដែលជាធម្មជាតិដែលនៅក្នុងតំបន់របស់យើងហ្នឹងគឺបញ្ចុះតហើយបន្តមកទៀតយើងឃើញមានបំណែកភាជបំណែកផ្សេងផ្សេងដែលនៅក្បែរហ្នឹងហើយតាមរយៈសំណល់ហ្នឹងគឺថាយើងឃើញផុសតាងបែបវិទ្យាសាស្ត្រឆ្លើយតបទៅនឹងការស្រាវជ្រាវបុរាណជាយើងនេះឃើញថាមនុស្សនៅមកនៅមកគោរពបូជាមកសំពះអង្គរវត្តមិនដាច់តាមផុសតាងអស់ហ្នឹង
កន្លងមកយើងមានផតតាងបែបសិលាចារឹកផតតាងបែបបរមាសាសថាអង្គរវត្តយើងមិនដែលមានគេបបងចោលណាហ្នឹងហើយប៉ះឥឡូវនេះអានេះជាផតតាងថ្មីមួយទៀតបែបបុរាណវិជាបែបវិជាសាស្ត្រដែលឲ្យយើងឃើញថាគ្រប់ដំណាក់កាលនៃការវិវត្តនៃប្រវត្តិសាស្ត្រខ្មែរយើងឃើញមានមនុស្សបរុណនៅស្នាក់ស្នាមរស់នៅយើងឃើញមានស្នាមបរិឋានណាបរិឋានដែលមនុស្សបរុណនៅមុខហ្នឹងហើយធញ្ញជាតិអីផ្សេងផ្សេងដែលមនុស្សហូបចុកហើយនឹងបរិយាកាសដែលកើតតាមសម័យកាលមួយមួយក្រោយពីអង្គរវត្តមកទូបានព័ត៌មានថ្មីថ្មីសូមអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា